សំឡេងព្រះត្រៃបិដកខ្មែរទំព័រលេខ71បឋមបណ្ណាសកេនាថករណវៈគោកថាញ្ចភិក្ខវេភិក្ខុសោវិមុតតចិត្តតោហោតេខានអិធៈភិក្ខវេភិក្ខុណោរាគាចិត្តាំងវិមុតតាំងហោតេទោសាចិត្តាំងវិមុតតាំងហោតេមោហាចិត្តាំងវិមុតតាំងហោតេខានអេវង្ខោភិក្ខវេភិក្ខុសោវិមុតតចិត្តតោហោតេខានកថាញ្ចភិក្ខវេភិក្ខុសោវិមុតតបញ្ញោហោតេខានអិធៈភិក្ខវេភិក្ខុរាគោមេបហៃណាអុចិនណមូលោតាឡាវត្ថុកតោអនភិវង្កតោអាយតេអនុបាទធម្មតេបជានិតេទោសោមេបហៃណោបេមោហោមេបហៃណោអុចិនណមូលោតាឡាវត្ថុកតាអនភិវង្កតោអាយតេអនុបាទធម្មតេបជានិតេខានឯវង្ខោភិក្ខវេភិក្ខុសោវិមុតតបញ្ញោហោតេខានទំព័រលេខ71បឋមបណ្ណាសកៈនេថករណវៈមនាលភិក្ខុទាំងឡាយភិក្ខុមានចិត្តផុតស្រឡះហើយតើដោយបណ្ដេចខានមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះមានចិត្តផុតស្រឡះចាករាគៈមានចិត្តផុតស្រឡះចាកទោសៈមានចិត្តផុតស្រឡះចាកមោហៈខានមនាលភិក្ខុទាំងឡាយភិក្ខុមានចិត្តផុតស្រឡះហើយយ៉ាងនេះឯងខានមនាលភិក្ខុទាំងឡាយភិក្ខុមានប្រាជ្ញាដឹងថាចិត្តផុតស្រឡះហើយតើដោយបណ្ដេចខានមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះដឹងច្បាស់ថាអាត្មាអញបានលះបង់រាគៈហើយបានប្រាច់ផ្ដិលឬគល់ហើយធ្វើមិនឲ្យមានទីកើតដូចជាដើមត្នោតកំបុតចុងធ្វើមិនឲ្យមានបែបភាពជាសភាពមិនមានការកើតតទៅទៀតជាធម្មតាដឹងច្បាស់ថាអាត្មាអញបានលះបង់ទោសៈហើយពេលអាត្មាអញបានលះបង់មោហៈហើយបានប្រាច់ផ្ដិលឬគល់ហើយបានធ្វើឲ្យលែងមានទីកើតដូចជាថ្នោតកំបុតចុងបានធ្វើមិនឲ្យមានបែបភាពជាសភាពមិនមានការកើតឡើងតទៅទៀតជាធម្មតាខណ្ឌមនាលភិក្ខុទាំងឡាយភិក្ខុមានប្រាជ្ញាដឹងថាចិត្តផុតស្រឡះហើយយ៉ាងនេះឯងខណ្ឌទំព័រលេខ72សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោយេហកេចេភិក្ខវេអតីតមធានណងអរិយាអវអរិយវាសេអាវៈសង្សោសัพពេតេអ៊ីមេវៈតសអរិយវាសេអាវៈសង្សោយេហកេចេភិក្ខវេអនាគតមធានណងអរិយាអរិយវាសេអាវៈសេសន្តិសัพពេតេអ៊ីមេវៈតសអរិយវាសេអាវៈសេសន្តិយេហកេចេភិក្ខវេអេតរហេអរិយាអរិយវាសេអវៈសន្តិសัพពេតេអ៊ីមេវៈតសអរិយវាសេអវៈសន្តិខានអ៊ីមេខោភិក្ខវេតសអរិយវាសាយេអរិយាអវៈសង្សោវាអវៈសន្តិវាអវៈសេសន្តិវាតេខាននាថករណវៈគោទុតិយោខានតសទានញងសេនាសនាចៈស្អង្គាចៈលេខយោ1សង្យោជាអ្នកខៃជាអ្នកខៃលេអ្នកចៈអបមាទោអាហុណាយោទ្វេនេថាទ្វេវសេអ្នកចាតេលេយង2ខានលេយង1ឲចុច1មគ្គចុច1អង្គៀនិខានលេយង2ឲចុច1មគ្គចុច1អរិយវាសេអ្នកចាតេខានមគ្គចុច1អរិយវាសាចាតេខានទុពលេខ72សតន្តបិដកអង្គុត្តរនិកាយតសកនិបាតមនាលភិក្ខុទាំងឡាយពួកអរិយ
ណាមួយបានអាស្រ័យនៅក្នុងអរិយវាសៈក្នុងកាលដែលកន្លងហើយពួកអរិយៈទាំងអស់នោះបានអាស្រ័យនៅក្នុងអរិយវាសៈទាំង10យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយពួកអរិយៈណាមួយនឹងអាស្រ័យនៅក្នុងអរិយវាសៈក្នុងកាលដែលមិនទាន់មកដល់ពួកអរិយៈទាំងអស់នោះនឹងអាស្រ័យនៅក្នុងអរិយវាសៈទាំង10យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយពួកអរិយៈណាមួយកំពុងអាស្រ័យនៅក្នុងអរិយវាសៈក្នុងកាលឥឡូវនេះពួកអរិយៈទាំងអស់នោះអាស្រ័យនៅក្នុងអរិយវាសៈទាំង10នេះឯងខណ្ឌមនាលភិក្ខុទាំងឡាយអរិយវាសៈទាំង10នេះឯងដែលពួកអរិយៈបានអប់រំហើយក្តីកំពុងអប់រំក្តីនិងអប់រំក្តីខណ្ឌចប់នាថករណវគ្គទី2ខណ្ឌឧទាននៃនាថករណវគ្គនោះគឺនិយាយអំពីសេនាសនៈមួយអំពីអង្គមួយអំពីសង្យោជនៈមួយអំពីចេតោខិលៈមួយអំពីអបមត្តៈមួយអំពីអាហុណយៈមួយអំពីនាថករណមាន2លើកអំពីអរិយវាសៈមាន2លើកខណ្ឌទំព័រលេខ73មហាវគ្គោខ្សែរឿងទី21សៃហោភិក្ខវេមិគរិយជាសាយនហសមយ៉ាងអាសយានិខមតេអាសយានិខមិត្ត្វាវិជ្ជមភតេវិជ្ជមភិត្ត្វាសមន្តាចតុតិសាអនុវិលោកេតេសមន្តាចតុតិសាអនុវិលោកេត្វាភិក្ខតុងសៃហានិទាំងតតតេតខតុងសៃហានិទាំងអ្នកតិត្វាគោចរិយាយៈបកមតេខានតាំងកេសហេតុខានមីហាងខតកេបាណេវិសមគតេសង្ឃាតាំងអាបាទេសន្តិនៃយោមួយមួយមគ្គជួយមួយអាបាទេសន្តិខានសៃហោតេខោភិក្ខវេតថាគតសេតាំងអធិវចន្ទាងអរហតោសមាសំពុទ្ធិហសខានយ៉ាងខោភិក្ខវេតថាគតោបរិសាយៈធម្មាងទេសេតេអិតមេសហោតេសៃហានិទ្យស្មេងខានទស្សយិមានិភិក្ខវេតថាគតសតថាគតពលានិយេហេបលេហេសមេនាកតោតថាកតោអាសភដ្ឋានังបដិជានិតិបរិសាសោសៃហានិទាំងអ្នកតតិប្រមជ្ឈកាំងបវតេតិខណ្ឌកតមានិទ្យសខណ្ឌទំព័រលេខ73មហាវគ្គទី3ខ្សែរឿងទី21មនាលភិក្ខុទាំងឡាយក្នុងសាយនហសម័យសត្វសៃហៈជាស្ដេចមរឹកចេញពីលំនៅលុះចេញពីលំនៅហើយក៏មិតពុតខ្លួនលុះមិតពុតខ្លួនហើយក៏ក្រឡេកមៀងមើលទឹះទាំង4ជុំលុះក្រឡេកមៀងមើលទឹះទាំង4ជុំហើយក៏បន្លឺសៃហានិត3ដងលុះបន្លឺសៃហានិត3ដងហើយទើបចេញទៅរកចំណីខានដំណើរនោះព្រោះហេតុអ្វីខានព្រោះថាសត្វសៃហៈគិតថាអាត្មាអញកុំធ្វើពួកសត្វតូចតូចដែលដើរទៅរកស៊ីក្នុងទីក្រហេងក្រហូងឲ្យស្លាប់ខានមនាលភិក្ខុទាំងឡាយពាក្យថាសៃហៈនេះជាឈ្មោះរបស់ព្រះតថាគតអរហន្តសម្មាសម្ពុទ្ធខានមនាលភិក្ខុទាំងឡាយព្រះតថាគតសំដែងធម៌ដល់បរិស័ទដោយហេតុណានេះជាសៃហានិតរបស់ព្រះតថាគតនោះខានមនាលភិក្ខុទាំងឡាយតថាគតពលៈរបស់ព្រះតថាគតមាន10ប្រការគឺព្រះតថាគតប្រកបដោយពលៈទាំងឡាយហើយទើបបដិញ្ញានៅហេតុដ៏ប្រសើរបន្លឺសៃហានិតក្នុងពួកបរិស័ទញាងព្រមចក្រដ៏ប្រសើរឲ្យប្រព្រឹត្តទៅខានតថាគតពលៈ10ប្រការតើដោយបណ្ដៃខ្លះខានទំព័រលេខ74សតន្តបិដកេអង្គុត្តរនិកាយសៈទស្សកនិបាតោអិធភិក្ខវេតថាគតោឋានัญចៈឋានតោ
អថានញ្ចអថានតោយថាភូតังបជានិតិខានយម្បិភិក្ខវេតថាគតោថានញ្ចថានតោអថានញ្ចអថានតោយថាភូតังបជានិតិអ៊ីតម្បិភិក្ខវេតថាគតាសតថាគតពលង្ហោតេយ៉ាងពលាំងអកិមៈតថាគតោអាសភដ្ឋានាំងបដិជានិតិបរិសាសោសីហនិតាំងអ្នកតតេប្រមចកាំងបវត្តេតេខានបណចៈបរង្គភិក្ខវេតថាគតោអតីតានាគតបច្ចុប្បន្នាំងកម្មសមាទានាណាំងថាអ្នកសោហេតុសោវិបាកាំងយថាភូតាំងបជានិតិខានយ៉ាងបិភិក្ខវេតថាគតោអតីតានាគតបច្ចុប្បន្នាំងកម្មសមាទានាថាណាំងថាអ្នកសោហេតុសោវិបាកាំងយថាភូតាំងបជានិតិអ៊ីទាំបិភិក្ខវេតថាគតាសៈតថាគតៈបលាំងហោតេទំព័រលេខ74សុតន្ត3ដកអង្គុត្តរនិកាយទស្សកនិបាតឯកាទស្សមភិក3ដកខ្មែរខ្សែទី50គុតមនាលភិក្ខុទាំងឡាយតថាគុតក្នុងលោកនេះរមែងជ្រាបច្បាស់នៅហេតុតាមហេតុផងជ្រាបច្បាស់នៅអំពើមិនមែនជាហេតុតាមអំពើមិនមែនជាហេតុផងដោយសេចក្តីជាលក្ខខណ្ឌមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគុតជ្រាបច្បាស់នៅហេតុតាមហេតុផងជ្រាបច្បាស់នៅអំពើមិនមែនជាហេតុតាមអំពើមិនមែនជាហេតុផងដោយសេចក្តីជាលក្ខមនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងបលៈហើយបដិញ្ញាទៅហេតុដ៏ប្រសើរបណ្ដើរសិហនិតក្នុងពួកបរិស័ទញ៉ាំងព្រមចៈឲ្យប្រព្រឹត្តទៅខានមនាលភិក្ខុទាំងឡាយមួយទៀតតថាគតជ្រាបច្បាស់នៅវិបាកនៃកុសលនិងអកុសលកម្មដែលសត្វបានធ្វើហើយទាំងអតីតអនាគតនិងបច្ចុប្បន្នតាមថ្នាក់តាមហេតុដោយសេចក្តីជាក់លាក់ខណ្ឌមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតជ្រាបច្បាស់នៅវិបាកនៃកុសលកម្មនិងអកុសលកម្មដែលសត្វបានធ្វើហើយទាំងអតីតអនាគតនិងបច្ចុប្បន្នតាមថ្នាក់តាមហេតុដោយសេចក្តីជាក់លាក់មនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតទំព័រលេខ75បឋមបណ្ណាសកេមហាវគោយ៉ាងពលាំងអកិមៈតថាគតោអាសភដ្ឋានាំងបដិជានិតិបរិសាសោសីហនិតាំងតតតេប្រមចកាំងបវត្តេតេខានបណចប្រាំងភិក្ខវេតថាគតោសព្ទថគាមិនឹងបដិបត្យាំងយថាភូតាំងបជានិតិខានយ៉ាងបិភិក្ខវេតថាគតោសព្ទថគាមិនឹងបដិបត្យាំងយថាភូតាំងបជានិតិអ៊ីទាំបិភិក្ខវេតថាគតាសៈតថាគតបលាំងហោតេយ៉ាងបលាំងអកិមៈតថាគតោអាសភដ្ឋានាំងបដិជានិតិបរិសាសោសីហនិតាំងអ្នកតតេប្រមចៈកាំងបវត្តេតេខណ្ឌបណចៈប្រាំងភិក្ខវេតថាគតោអនេកធាតុងនេនធាតុងលយោ1 1ឲ្យចុច1មគ្គចុច1អនេកធាតុនេនធាតុខណ្ឌលោកังយថាភូតังបជានិតិខណ្ឌយ៉ាងបិភិក្ខវេតថាគតោអនេកធាតុងនេនធាតុងលោកังតយថាភូតังបជានិតិអ៊ីទាំបិភិក្ខវេតថាគតាសៈតថាគតបលាំងហោតេយ៉ាងបលាំងអកិមៈតថាគតោអសភដ្ឋានាំងបដិជានិតិបរិសាសោសីហនិតាំងអ្នកតតេប្រមចកังបវត្តេតេខណ្ឌទំព័រលេខ75បឋមបណ្ណាសកមហាវគ្គព្រោះព្រះតថាគតអាស្រ័យនឹងបលៈ
ហើយបដិញ្ញាដល់ហេតុដ៏ប្រសើរបន្លឺសីហនាតក្នុងពួកបរិស័ទញាងព្រមជ្ជៈឲ្យប្រព្រឹត្តទៅខានមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតជ្រាបច្បាស់នៅផ្លូវដែលទៅកាន់ទីទាំងពួងដោយសេចក្តីជាក់លាក់ខានមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតជ្រាបច្បាស់នៅផ្លូវដែលទៅកាន់ទីទាំងពួងដោយសេចក្តីជាក់លាក់មនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងបលៈហើយបដិញ្ញានៅហេតុដ៏ប្រសើរបណ្ដើសិហនាតក្នុងពួកបរិស័ទញាងព្រមជ្ជៈឲ្យប្រព្រឹត្តទៅខានមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតជ្រាបនៅលោកដែលមានធាតច្រើនយ៉ាងមានធាតផ្សេងផ្សេងដោយសេចក្តីជាក់លាក់ខានមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតជ្រាបច្បាស់នៅលោកដែលមានធាតច្រើនយ៉ាងមានធាតផ្សេងផ្សេងគ្នាដោយសេចក្តីជាក់លាក់មនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងបលៈហើយបដិញ្ញានៅហេតុតបប្រសើរបន្លឺសីហនាតក្នុងពួកបរិស័ទញាងព្រមជ្ជៈឲ្យប្រព្រឹត្តទៅខានទំព័រលេខ76សតន្តបិដកេអង្គុត្តរនិកាយសៈតសកនិបាតោបុណច្ចបរាំងភិក្ខវេតថាគតោសតានាងនានាធិមុតិកតាំងយថាភូតាំងបជានិតិខានយម្បិភិក្ខវេតថាគតោសតានាងនានាធិមុតិកតាំងយថាភូតាំងបជានិតិអ៊ីតម្បិភិក្ខវេតថាគតាសៈតថាគតៈបលាំងហោតិយ៉ាងបលាំងអកមៈតថាគតោអាសភដ្ឋានាងបដិជានិតិបរិសាសោសីហនីទាំងអ្នកតតិប្រមជ្ឈកាំងប្រវត្តិតិខានបុណច្ចបរាំងភិក្ខវេតថាគតោបរសត្តានាងបរពកលានាងអន្តរិយបរោបរិយត្តាំងយថាភូតាំងបជាដេតិខានយម្បិភិក្ខវេតថាគតោបរសត្តានាងបរពកលានាងអន្តរិយបរិយត្តាំងយថាភូតាំងបជាដេតិអ៊ីតម្បិភិក្ខវេតថាគតាសតថាគតបលាំងហោតិយ៉ាងបលាំងអាកមៈតថាគតោអាសភដ្ឋានាងបដិជានិតិបរិសាសោសីហានិទាំងអ្នកតតិប្រមជ្ឈកាំងប្រវត្តិតិខានទំព័រលេខ76សុតន្តបិដកអង្គុត្តរនិកាយតសកនិបាតមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតជ្រាបច្បាស់នៅអធ្យាស្រ័យផ្សេងផ្សេងគ្នារបស់ពួកសត្វដោយសេចក្តីជាក់លាក់ខានមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតជ្រាបច្បាស់នៅអធ្យាស្រ័យផ្សេងផ្សេងគ្នារបស់ពួកសត្វដោយសេចក្តីជាក់លាក់មនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងបលៈហើយបដិញ្ញានៅហេតុដ៏ប្រសើរបន្លឺសីហនាតក្នុងពួកបរិស័ទញាងព្រមជ្ជៈឲ្យប្រព្រឹត្តទៅខានមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតជ្រាបច្បាស់នៅអន្តរីក្លៀវខ្លានិងទុនរបស់ពួកសត្វដតីពួកបកុលដតីដោយសេចក្តីជាក់លាក់ខានមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតជ្រាបច្បាស់នៅអន្តរីក្លៀវខ្លានិងទុនរបស់ពួកសត្វដតីពួកបកុលដតីដោយសេចក្តីជាក់លាក់មនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងបលៈហើយបដិញ្ញានៅហេតុដ៏ប្រសើរបន្លឺសីហនាតក្នុងពួកបរិស័ទញាងព្រមជ្ជៈឲ្យប្រព្រឹត្តទៅខានទំព័រលេខ77បថមបណ្ណាសកេមហាវគោបុណច្ចបរាំងភិក្ខវេតថាគតោឈាននវិមោខសមាធិសមាបត្តិញាងសង្កិលេសាំងទេវទានញាងវុដ្ឋានញាង
យថាភូតាំងបជានិតិខណ្ឌយ៉ាងបិភិក្ខវេតថាកតោឈានអ្នកវិមោខៈសមាធិសមាបត្តិដែងសង្កិលេសាំងវោទានាំងវុដ្ឋានាំងយថាភូតាំងបជានិតិអ៊ីតាំបិភិក្ខវេតថាកតាសៈតថាកតបលាំងហោតេយ៉ាងបលាំងអគមៈតថាកតោអាសភដ្ឋានាំងបដិជានិតិបរិសាសោសីហានីទាំងតតតេប្រមជ្ឈកាងបវត្តិតេខណ្ឌបុណចៈបរាំងភិក្ខវេតថាកតោអនេកវិហិតាំងពពេនិវាសាំងអនុសរតេសយថៃទាំងអេកម្បិជាតេងទ្វេបិជាតិយោតៃសោបិជាតិយោចតសោបិជាតិយោបញ្ចបិជាតិយោទសបិជាតិយោវិសម្បិជាតិយោតេងសម្បិជាតិយោចតាល័យសម្បិជាតិយោបញ្ញាសម្បិជាតិយោជាតិសតម្បិជាតិសតម្បិជាតិសតម្បិជាតិសហសម្បិជាតិសតសហសម្បិអនេកេបិសង្វតកេអនេកេបិវិវតកបេទពលេ77បឋមបណ្ណសកមហាវគ្គមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតជ្រាបច្បាស់នៅសេចក្តីសៅម៉ងភោតផងនឹងការចេញចាកឈានវិមោកសមាធិនិងសមាបត្តិដោយសេចក្តីជាលក្ខណ្ឌមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតជ្រាបច្បាស់នៅសេចក្តីសៅម៉ងភោតផងនឹងការចេញចាកឈានវិមោកសមាធិនិងសមាបត្តិដោយសេចក្តីជាលក្ខមនាលភិក្ខុទាំងឡាយនេះជាតថាគតបលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងបលៈហើយប្រាជ្ញានៅហេតុដ៏ប្រសើរបន្លឺសេហានិតក្នុងពួកបរិស័ទញាងព្រមចាក់ឲ្យប្រព្រឹត្តទៅខណ្ឌមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតរលឹកឃើញជាតិដែលបាននៅអាស្រ័យក្នុងកាលមុនជាអនេកជាតិគឺមួយជាតិខ្លះពីរជាតិខ្លះ3ជាតិខ្លះ4ជាតិខ្លះ5ជាតិខ្លះ10ជាតិខ្លះ20ជាតិខ្លះ30ជាតិខ្លះ40ជាតិខ្លះ50ជាតិខ្លះ100ជាតិខ្លះ1000ជាតិខ្លះ100000ជាតិខ្លះរលឹកឃើញបាទច្រើនសង្វតកាប់ច្រើនវិវតកាប់ខ្លះទំព័រលេខ78សតន្តបិដកេអង្គុត្តរនិកាយសៈទស្សកនិបាតោអនេកេបិសង្វតកបេអមុត្តរាសង្ឃអេវង្នាមោអេវង្គោតោអេវង្វណ្ណោអេវមិហារោអេវង្សុខទុក្ខបដិសង្ឃវេទីអេវមិយុបរិយន្តោសោតតោចុតោអមុត្តរឧបបាទិងអន្តរាបាសង្ឃអេវង្នាមោអេវង្គោតោអេវង្វណ្ណោអេវមិហារោអេវង្សុខទុក្ខបដិសង្ឃវេទីអេវមិយុបរិយន្តោសោតតោចុតោអ៊ីធូបបណ្ណោតេខានអេតិសាការាំងសោទេសាំងអនេកវិហិតាំងពពេនិវាសាំងអនុសរតេខានយ៉ាងបិភិក្ខវេតថាកតោអនេកវិហិតាំងពពេនិវាសាំងអនុសរតេសយថៃទាំងអេកម្បិជាតេងទ្វេបិជាតិយោបេអេតិសាការាំងសោទេសាំងអនេកវិហិតាំងពពេនិវាសាំងអនុសរតេអ៊ីតាំបិភិក្ខវេតថាកតាសៈតថាកតបលាំងហោតេយ៉ាងបលាំងអាកម្មៈតថាកតោអាសភដ្ឋានាំងបដិជានិតិបរិសាសោសីហានិទាំងអ្នកតតេទំព័រលេខ78សតន្តបិដកអង្គុត្តរនិកាយទស្សកនិបាតច្រើនសង្វតៈវិវតកាប់ខ្លះថាក្នុងភពឯនោះអាត្មាអញមានឈ្មោះយ៉ាងនេះមានកូតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះបានទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុត្រឹមប៉ុណ្ណេះអាត្មាអញនោះឈុតចាកអត្តភាពនោះហើយបានទៅកើតក្នុងភពឯនោះ
ដែលទៅកើតក្នុងភពនោះទៀតអាត្មាអញមានឈ្មោះយ៉ាងនេះមានកូតយ៉ាងនេះមានសម្បល់យ៉ាងនេះមានអាហារយ៉ាងនេះទទួលសុខទុក្ខយ៉ាងនេះមានកំណត់អាយុត្រឹមប៉ុណ្ណេះនោះអាត្មាអញនោះឈុតចាកអត្តភាពនោះហើយទើបមកកើតក្នុងភពនេះខានព្រះតថាគតរលឹកឃើញជាតិដែលបាននៅអាស្រ័យក្នុងការមុនជាអនេកជាតិព្រមទាំងអាការៈព្រមទាំងឧទ្ទេសយ៉ាងនេះខានមនាលភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតរលឹកឃើញជាតិដែលបានអាស្រ័យនៅក្នុងការមុនជាអនេកជាតិគឺមួយជាតិខ្លះពីរជាតិខ្លះពេរលឹកឃើញជាតិដែលបានអាស្រ័យនៅក្នុងការមុនជាអនេកជាតិព្រមទាំងអាការៈព្រមទាំងឧទ្ទេសយ៉ាងនេះមនាលភិក្ខុទាំងឡាយនេះជាតថាគតពលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងពលៈហើយបដិញ្ញានៅហេតុដ៏ប្រសើរបន្លឺសិហនាតទំព័រលេខ79បឋមបណ្ណាសកេមហាវគោប្រមចៈកੰបវត្តេតេខណ្ឌបុណចៈបរាំងភិក្ខវេតថាគតោទៅពេលនៃចក្ខុណាវិសុទ្ធិនៈអតកន្តមនុសកេនៈសតេបសតេវជ្ជវមានេឧបបច្ចមានេហីនេបណៃតេសវណ្ណេទុព្វានេសុគតេទុគតេយថាកម្មូបកេសតេបជានេតេអ៊ីមេវតភូនតោសត្តាកាយទុច្ចរិតេនៈសមញ្ញាកតាវជ័យទុច្ចរិតេនៈសមញ្ញាកតាមនោទុច្ចរិតេនៈសមញ្ញាកតាអរិយានាងឧបវាទកាមិឆាតិដ្ឋិកាមិឆាតិដ្ឋិកម្មសមាធិនេតេកាយសៈភេទាបរមរណាអបាយាងទុកតេងវិនិបាតាំងនិរិយាងឧបបានាអ៊ីមេវាបណៈភូនតោសត្តាកាយសុចរិតេនៈសមញ្ញាកតាវជ័យសុចរិតេនៈសមញ្ញាកតាមនោសុចរិតេនៈសមញ្ញាកតាអរិយានាងអនុបវតកាសមាទិដ្ឋិកាសមាទិដ្ឋិកម្មសមាទិនីតេកាយសៈភេទាបរមរណាសុគតាំងសកាំងលោកាំងឧបបន្នាតេខានទំព័រលេខ79បឋមបណ្ណាសកៈមហាវៈក្នុងពួកបរិស័ទយ៉ាងព្រមចាក់ឲ្យប្រព្រឹត្តទៅខានមនាលភិក្ខុទាំងឡាយមួយទៀតព្រះតថាគតមានទិព្វចក្ខុដ៏បរិសុទ្ធកន្លងហោះចក្ខុរបស់មនុស្សធម្មតាឃើញដល់ពួកសត្វដែលកំពុងឈឺតកំពុងកើតជាសត្វថោកទាបខ្លះពងខ្ពស់ខ្លះមានសម្បល់ល្អខ្លះមានសម្បល់អាក្រក់ខ្លះមានគតិល្អខ្លះមានគតិអាក្រក់ខ្លះជ្រាបច្បាស់នៅពួកសត្វដែលអន្ទោលទៅតាមកម្មថាអើណោះសត្វអំបាលនេះដែលជាអ្នកប្រកបដោយកាយទុច្ចរិតប្រកបដោយវចីទុច្ចរិតប្រកបដោយមនោទុច្ចរិតតេះដៀលពួកព្រះអរិយៈជាមច្ឆាទិដ្ឋិប្រកាន់កម្មជាមច្ឆាទិដ្ឋិសត្វទាំងនោះរមែកបែកធ្លាយរាងកាយស្លាប់ទៅទៅកើតក្នុងអបាយទុគតិវិនិបាតនរោអើណោចំណែកខាងសត្វទាំងនេះដែលជាអ្នកប្រកបដោយកាយសុចរិតប្រកបដោយវចីសុចរិតប្រកបដោយមនោសុចរិតមិនតែដៀលពួកអរិយៈជាសមាទិដ្ឋិប្រកាន់កម្មជាសមាទិដ្ឋិសត្វទាំងនោះលុះបែកធ្លាយរាងកាយស្លាប់ទៅក៏ទៅកើតក្នុងសុគតិសួគ៌ទេវលោកខណ្ឌទំព័រលេខ80គត់សតន្តបិដកេអង្គុត្តរនិកាយយសៈតសកនិបាតោអេកាតសមោភាគោអិតិតពេនចក្ខោណាវិសុទ្ធិនៈអតកន្តមនុសកេនៈសត្តេបសតេវចវមានេឧបបច្ចមានេហីនេបណៃតេសវណ្ណេទុព្វានេសុគតេទុគតេយថាកម្មូបកេសត្តេបជានិតេខណ្ឌយ៉ាងបិភិកវេតថាកតោទុពេនចក្ខោណាវិសុទ្ធិហេនៈអតកន្តមនុស្សកេនៈខបេយថាកម្មូបកេសតេបជានិតេអ៊ីទាំបិភិកវេតថាកតៈបលាំង
ហោតេយ៉ាងពលៀងអក្យមវៈតថាកេតោអាសព្ភថានាងបដិជាឌីតេបរិសាសសីហនិតានអ្នកតតេប្រមចកាងប្រវត្តេតេខានបុណចៈបរាងភិក្ខវេតថាកតោអាសវានាងខយាអនាសវាងចេតោវិមតតែងបញ្ញាវិមតតែងតថេវៈធម្មេសយ៉ាងអភិញ្ញាសច្ចកត្វាឧបសម្បច្ចៈវិហារតេខានទំព័រលេខ80កុតសតន13ដកអង្គុតរនិកាយតស្កនិបាតអេកាតសមភិយព្រះតថាគតមានទិពចៈខោដបរិសុទ្ធកន្លងហោះចៈខោរបស់មនុស្សធម្មតាឃើញនៅពួកសត្វដែលជាប់ដែលកើតជាសត្វថោកទាបខ្ពង់ខ្ពស់មានសម្បុរល្អមានសម្បុរអាក្រក់មានកតិល្អមានកតិអាក្រក់ជ្រាបច្បាស់នៅពួកសត្វដែលប្រព្រឹត្តទៅតាមកម្មដោយប្រការដូច្នេះខានមន្ទីរភិក្ខុទាំងឡាយត្រង់ដែលព្រះតថាគតមានទិពចៈខោដបរិសុទ្ធកន្លងហោះចៈខោរបស់មនុស្សធម្មតាបែជ្រាបច្បាស់នៅពួកសត្វដែលអន្ទោលទៅតាមកម្មមន្ទីរភិក្ខុទាំងឡាយទេជាតថាគតពលៈរបស់ព្រះតថាគតព្រោះព្រះតថាគតអាស្រ័យនឹងពលៈហើយបញ្ញានៅហេតុដ៏ប្រសើរបន្លឺសេហនិតក្នុងពួកបរិស័ទយ៉ាងព្រមចៈឲ្យប្រព្រឹត្តទៅខានមន្ទីរភិក្ខុទាំងឡាយមួយវិញទៀតព្រះតថាគតបានធ្វើឲ្យជាក់ច្បាស់សម្រាប់នៅចេតោវិមុតនិងបញ្ញាវិមុតដែលមិនមានអាសវៈព្រោះអស់អាសវៈទាំងឡាយដោយប្រាជ្ញាដ៏ប្រសើរដោយខ្លួនឯងក្នុងបច្ចុប្បន្នខាន